កូនមួយទៅយ៉ាប់ត្បងណាអោវាទៅវត្តទៅវាវាមិនទៅវាគិតអត់ផឹកស្រាហ្នឹងនិយាយអីក៏វាអត់ស្ដាប់សោះមកអើចាំស្ដាប់តិចមើលតារឿងវាមិនដែរមានកូនប្រុសមួយវាទុំនឹងញាអឡាងសាំងណាស់មកខ្ជិលទៅធ្វើការខ្ជិលមកកូនកូនអើយមិនស្ដាប់ម៉ែផឹកស៊ីតាបាឃើញអោតែដំស្រាកូនវងនឹងលបាយភ្លេចគិតពីវត្តបាស្រីជីលូឡាឲ្យម៉ែទឹកផ្នែកខែភ្ជុំទៅវត្តគេធ្វើបុណ្យអាយកូនទុំរឹងចិត្តវាសានចំឡែកស្ដីថាឲ្យវាឲ្យមិនស្ដាប់មិនភ័យយ៉ាក់យ៉ាក់បបផឹកដល់ទល់ស្អែកពួកភ្លឹកឯងសើទីនពួកវិញតែនឹងស្រាធ្វើខ្លួនអចាដូចវាសេថៃកូនគេចាំនឹងដល់ម៉ែផងដល់ថ្ងៃជុំឆ្លងស្ពឹងរស់រាន់ប្រញាប់កូនម៉ែជាមនុស្សដែលឆ្លាតស្រាប់ភ្ញាក់ខ្លួនឡើងឆាប់ជុំផឹកសេពសូរាធ្វើបុណ្យទន់ភ្លឺជីវិតកូនថ្លៃថ្លាជុំភងស្រីស្រាលនោះថ្លឹងអោវជ័យនឹងកូននឹងត្រូវគេអាកូនណាបុណ្យជុំគេតែមួយឆ្នាំតែម្ដងទេជីវិតនឹងថ្លាថ្លៃសាងល្អបោះចោលរឿងអាដឹងជុំជួសស៊ីផឹងរំទៀងបារីកញ្ឆាកែខ្លួននឹងឡើងវិញរត់ស្ដាប់ធម៌ទេសនានឹងការបញ្ញាបានរੂចាប់ផុតផងណងណងណងអាចសង្ឃឹមតកូនកូនគ្រប់គ្នាណាចេះដល់បន្ទានបាត់ផឹកមិនថាអត់ឯងផឹកផឹកឯងផឹកទៅប៉ុន្តែកែខ្លួនជុំប៉ុនកំលៃទៅវត្តទៅវាមព្រោះដូនតាឯងគាត់ជួយជុំចាំអត់មានឆ្នាំមួយម្ដងទេបើយើងអត់ទៅកូនត្រូវស្ដាប់កូនណាលបៃកញ្ឆាអីមានអីមានអនាគតដល់កូនទេកូនណាចាប់ហើយយើងដើរបុណ្យបុណ្យរវល់ផកដំណាគុណនឹងព្រោះគ្លៀននឹងបាយឆីតែគូនចោមសៀតទៀតថីព្រោះគូនរត់ថ្ងៃគប់មួយស្រីស្រាលបាយកូនណាទាំងខំហើយចែកកាយស្ដាប់ពីឪម៉ែជីវិតនឹងខ្លាថ្លៃសាងល្អបោះចោលរឿងអាដឹងជុំជួសីផឹងរំទៀងបារីកញ្ឆាកែខ្លួនឡើងវិញរួចស្ដាប់ព្រះទេសនានឹងការបញ្ញាបានរੂចាប់ផុតផង